team follow my voice see you in your white dream busy though pain na my dough jeung sim bottom my crew with the cream I'm the man dog บาดชมรีสู้ดาวปุกไม้บางปอนน้องคณิตจิตยุโรปรองอ่านบาดเอเลนิสนี่คือขยมกบงแตงกุยลุตูเรนอะมีนาวมีตูเรนมีสไฟอะจังส้มบางปอนน้องคณิตត្រូវការជីវត្រូវការទិញសូមអញ្ជើញមកមានពោតមានស្វាយនៃគ្រប់បែបយ៉ាងទាំងអស់បាទនេះបងប្អូនណានេះទូរ៉េនណាគាត់ទូរ៉េនពោតមានស្វាយបាទខ្មៅទៀតនេះនេះមានផ្លែហើយផ្លែស្អីនេះបាទអត់ស្គាល់ឃើញបាត់ហើយនេះអូនេះផ្លែចាបងប្អូនណាត្រូវការអាចកំងបានបាទនេះផ្លែទូរ៉េនណាទូរ៉េនមានស្វាយមានពោតហើយទាំងផ្លែស្អីគេនេះបាទអត់សុខស្គាល់ទេបាទនេះផ្លែស្អីគេនេះបងប្អូនមិនសូវស្គាល់ដែរទេបាទនោះក៏នេះគេហៅមានស្កានៀកទូរ៉េនត្រប់នេះគេហៅទៅពាំងទៅពាំងពោតត្រីមានអីទៀតបាទនេះត្រីត្រីប្រឡាក់បងប្អូនត្រីប្រឡាក់នេះ1គីឡូតា40000រៀលហ្នឹងហើយនេះស្វាយស្វាយល្អល្អបាទបងប្អូនបាទមានស្វាយមានពោតមានអីគ្រប់បែបគ្រប់យ៉ាងអល្អបាទនេះបងប្អូនមកខ្ញុំអត់ស្គាល់ថាផ្លែអីឥឡូវផ្លែ cherry បាទនេះផ្លែ cherry បងប្អូនឥឡូវចាំមើលខ្ញុំញ៉ាំឲ្យមើលមួយញ៉ាំឲ្យបងប្អូនបានទស្សនាមួយមែនឆ្ងាញ់ណាស់បងប្អូនណាជូរតែជូរឆ្ងាញ់បាទជូរឆ្ងាញ់តែម្ដងបាទអាផ្លែ cherry បាទមិញអត់ស្គាល់ហើយខ្ញុំស្គាល់ហើយគឺផ្លែ cherry បងប្អូនឆ្ងាញ់បាទបងប្អូនដល់តានេះឆ្ងាញ់តែម្ដងចាសសូមជម្រាបលាបាយបាយអញ្ចឹងបងប្អូនឥឡូវបងប្អូនត្រូវការមួយណាអាចកំងឬក៏តលាក់លេខបាននេះមានពោតមានស្វាយមានតូរ៉េនមានអីអីតិចតួចហើយមានត្រីទេបងប្អូនណាត្រីត្រីប្រឡាក់ត្រីប្រឡាក់បងប្អូនណាហ្នឹងហើយហើយក៏សូមចប់តែប្រប៉ុណ្្នឹងហើយហ្នឹងហើយហើយចាំជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទនឹងហើយហើយសូមជួយចុច subscriber ឲ្យ channel របស់ខ្ញុំបាទម្នាក់មួយផងបាទហើយក៏សូមជម្រាបលាសូមអរគុណបាយបាយ